តោះបាយឆ្វេងទៀតរបស់បាត់នេះចាំតោះកែតាស្ដាប់ក៏ចាក់កែចាក់ជំនួយឆ្វេងបាត់នេះចាំជុំជុំឆ្វេងបាត់នេះចាំបាត់បាយឆ្វេងបាត់នេះចាំជួយនឹងបាត់នេះចាំអោះបាត់ក៏ប្រកាសថាអីយ៉ាយ៉ាបាត់នេះខ្លួនបាទបាត់នេះខ្លួនបាត់បាត់ឆ្វេងដល់បាត់បាត់ឆ្វេងចាំបាទបាត់ជួយបាត់បាយខ្លួនដល់បាត់ឆ្វេងទៀតបាត់នេះចាំបាត់កែបាត់ទាត់ជើងក្រោយពីវិនិច្ឆ័យបាទទាត់ជើងក្រោយពីវិនិច្ឆ័យបាទបាទចាប់បៃធ្វើវិធានរបស់ទិជាបៃពុទ្ធផតបាត់អបកាយខ្លួនលោមែនតែបាទទិជាគុំបាទលោហប្រាក់តែគុំបកកាយកាយទុំលឹកភឹកបាទទៅទៀតហើយបាទពីកឡាកោឡៅតែជើងក្រោយមួយបងលើបាទពីកឡាកោឡៅទុកសក់វិញឆ្វេងបាទទិជាអបកាយឆ្វេងឆ្វេងចាប់ជើងបាត់លេងវិញតាពីកឡាកោឡៅបាញ់ខ្លួនទៅមួយតាពីកឡាកោឡៅតាវ៉ៃបាសណាបាពីទីចាតាតាអូតាពួយដៃលើស្អាតទៅមកកឡាកោឡៅតាបាញ់មិនចាប់ពីលោចាក់ជុំគុំមកនេះចាចាក់បោជុំគុំរបស់នេះចាអាតាទេតាខាងឆ្វេងមួយបបិកឡកោឡៅគាត់ជិះក្រោមកកំស្មងគ្នាខាងឆ្វេងឡកោឡៅណាទៀតទួតឆ្វេងអូយនេះចាតអត់អីទេបាទអូបោកកែរបស់នេះចាហើយសោះវិញបកឡកោឡៅញ៉ាំមកចូលតែទៀតគាត់ផុតបាត់មកខាងឆ្វេងនេះកំបកកែឆ្វេងលោកអញ្ញាតាមកសវនទៀតទៅបៃសិនបាទទីគាត់ឆ្វេងបាទមានកោឡៅគាត់ឆ្វេងសតបរិជ្ជាឆ្វេងក្រុមកោឡៅអ្នកឆ្វេងបាទឆ្វេងអប្រាក់មកអាចទទួលពីបាទកោប្រាក់នៅឆ្វេងចាក់ជុំឆ្វេងបរិជ្ជាជុំគុំមកកោប្រាក់នៅអបៃឆ្វេងទៀតរបស់បាទនេះចាក់បោះកែបាទស្ដាប់គាត់ចាក់កែចាក់ជុំឆ្វេងបរិជ្ជាជុំគុំឆ្វេងបរិជ្ជាបាទបៃឆ្វេងបរិជ្ជាឆ្វេងជួយតាមមកគាត់ជួយជួយឲ្យគ្នារបស់
ไปจ๊ะ
បាទកុំណាបាទពួកភីច្រើនប៉ានេះឆាបាទចុកចុកទឹក3ហ្នឹងហើយបាទអត់ទៀតបាទយ៉ាងមួយពីកុំណាបោះជិះក្រោយពីនេះឆាបងប្រណាំងបោះជិះមួយទៀតបោះជិះសងវិញពីនេះឆាយកមួយពីរបីអត់ចឹងកណ្ដាលវិញយកយ៉ាងណាតោះបៃទៀតបាទបាទជឿទៀតអត់មួយជឿទៀតរបស់នឹងចាក់ទុកសងវិញបាត់ដល់ប្រាដែរបាទចប់តែទី3ក្រហមនេះវិរៈ